បាទសូមគោរពនឹងជំរាបសួរទៅដល់បងប្អូនបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃដែលឆ្នាំមានអត្តវត្តព្រមានថ្មីមួយទៀតហើយសម្រាប់ជាជំនួយបងប្អូនបងប្អូនទស្សនាកំសាន្តមានចំណងជើងថាតាន់គឹមសួរបើមិនចាប់បុគ្គលជេរប្រមាថពុជខ្មែរទាំងនេះមកផ្ដន់ទោសតាមផ្លូវច្បាប់ទេវាហាក់ដូចជាអយុត្តិធម៌ចំពោះចំបៃខ្មៅពេកបាទមុននឹងបងប្អូនចូលទៅតាមដាននៅក្នុងសារនៃអត្តបទសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃស្របពេលដែលរឿងចំនួនរវាងក្រុមសិល្បករនិងក្រុមយុវជនមួយក្រុមដែលលួចថតសកម្មភាពគេយកទៅបង្ហោះបាក់ខ្លាជាប្រធានបទដល់ក្រៅកកុកក្នុងបណ្ដាញសង្គមរហូតមានការប្តឹងប្តល់គ្នាលោកតាន់គឹមសួរក៏បានបញ្ចេញយោបល់ចំពោះរឿងនេះដូចគ្នាដោយលោកបាននិយាយថាបើមិនចាប់បុគ្គលដែលជេរប្រមាថពុជខ្មែរទាំងនោះបើមកដំទាទោសតាមផ្លូវច្បាប់ទេវាហាក់ដូចជាអយុត្តិធម៌ចំពោះចំបៃខ្មៅពេកបងឡងនិងអ្នករាល់គ្នាមានសិទ្ធិលើកលែងទោសឲ្យបុគ្គលទាំងនោះបានតែច្បាប់មិនអាចបាលំអៀងបានទេនិយាយរំលឹកដល់ចំបៃខ្មៅបែបនេះបងប្អូននៅចាំគាត់ទេបាទដែរទេចំបៃខ្មៅគឺជាយុវជនមួយរូបដែលមានឈ្មោះប៉ិតថាយិនហេងត្រូវបានចៅក្រមពេជ្របាវិជាធបាទបងបាទបងបាទសំទោសបង្គាប់ឲ្យអនុញ្ញាតបាទសំទោសបាទបង្គាប់ឲ្យអនុរៈគុកប្រៃសនាំខ្លួនចំបៃខ្មៅមកសាកសួរឡើងវិញនៅសាលាដំបងរាជធានីភ្នំពេញជុំវិញករណីបាទញុះញង់បាទឲ្យមានការរើសអើងយន្តហេងត្រូវបានសមត្ថកិច្ចខាត់ខ្លួនការពីយប់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2019ក្រោយពីបុគ្គលរូបនេះបានបង្ហោះបាទការខឹងសម្បានឹងជេរប្រមាថដល់ជាសាសខ្មែរថាជាបាទពុជបាត់ដីបន្ទាប់ពីត្រូវមហាជនបាទសំទោសបន្ទាប់ពីត្រូវជនមិនស្គាល់មុខបានខោកក្បាលនៅតាមទីសាធារណៈបាទអញ្ចឹងអត្តបទខ្ញុំនេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា